រងថ្ងៃហ្នឹងកុំបានកូនឯងទេ បាទ កូនចាំមែនក៏ប៉ុន្តែយប់ ពុក ប្រឡប់ សំណោកជើងមកពុក ពុកអើយពុកពុកឯងកុំសូវដើរពេញណាមើលកជើងពុកឯងណាគ្មានអីគ្មានអីខុសពីឆ្អឹងស៊ុបឲ្យឯងមើលមើល ចាក់ចឹងអើយអើយចើមកូន បាទជើងភាសាចេញអូននេះ អើយធុញណាញ៉ៃញ៉ៃញ៉ៃធុញអ៊ូ អូនអូនជើងភាសាចេញអូនជើងភាសាចេញអូន ជួ អឺទៅទិញថ្នាំមកឪតិចមកឈឺក្បាលណាកូនអើយ អើ ឪឪ សំលុយសំលុយ មានលុយឯណាឯងមើលបងបងឯងមកតែហៅមកជុំគ្នាទៅ បងអូនជើម ឪអត់ស្រួលទេឲ្យមកមើលឪផង កូនឪអីសាច់កំណត់មិន និយាយជាមួយឪពុកឲ្យសុភាពរៀបសារទៅបងអូន អ៊ូលអ៊ូលអ៊ូឈឺម្នាក់អ៊ូ ទ្រព្យសម្បត្តិឪឲ្យយាយតើកូនឯង អឺធ្វើក្មេងបៀមដៃ និយាយមើលឪឲ្យស្រួលអូនក្បាលមកថាសឡើយ សំខាន់ចឹងនិយាយថាជំងឺប៉ុណ្ណឹងលអ៊ូដូចខ្ញុំមិនឈឺក្បាលតែលអ៊ូឈឺខ្នង ឈឺបងអូនបកើតកូនបកើតមានមើលថែឪពុកសោះនេះបងកូនចិញ្ចឹមឯងបងមើលថែគាត់រហូត ណែខ្ញុំមើលដែរតាតែដល់អ៊ូចឹងពេក ណាក៏ដោយដល់ថ្នាក់ថ្ងៃអាប៉ាគេឲ្យវាយមកអាផ្លយអាចទៅមើលអញឡើងមើលច្បាច់ជើងគាត់ណាគេអត់ទៅមើលណា ណូឃើញទេអត់ទៅណាទេណានៅច្បាច់ ចាំមិនថាខ្ញុំពឹងគាត់ហើយពឹងគាត់មើលថែឲ្យឯងហើយឥឡូវមើលច្រើនគ្នាពេកនេះទើឯងទើជើងទេ ឡូវឯងទៅទៅកុំឲ្យថប់ដង្ហើមឪ សំខាន់ជំងឺប៉ុណ្ណឹងកុំលអ៊ូពេកពីពេកឯងឪ អឺតិចទៀតចែកកូនចែកចៅហើយ ពុកអាពុក មើលថែឲ្យហ្នឹង ពុកសម្រានណាពុកអត់មានខ្នើយពុកកើតទេ ចង់ចង់ទេ ពុកគេងគេពុកគេងគេ អើយកូនអើយកូនអញ នេះដាក់ចឹងមក ធ្វើបន់អីទេវាជាតិមុន អើយខ្ជិលយកម៉េះ អីថៃអីថៃ ចេះតែម៉េចអី ឈឺតារត់ទៅពេទ្យវាអត់លុយ ប៉ុន្តែឪឯងអត់មានមានជំងឺឆ្លងអីណាអី ខ្ញុំប្រាប់ថាឈឺឲ្យទៅពេទ្យទៅណាទៅពេទ្យមើលអស់ម៉ានម៉ានចាំខ្ញុំទៅពេញខ្ញុំតម្លាក់លុយឲ្យយល់អត់ ទៅទៅអូ ដេកទ្រាំឈឺចឹង ប៉ុន្តែអត់លុយអត់មានលុយ វាអត់លុយ ឲ្យពេទ្យគេមើលសិនទៅហៅពេទ្យគេបញ្ជាក់មកអស់ប្រមាណខ្ញុំតម្លាក់លុយឲ្យ ហ្នឹងហើយចាំឲ្យ តាយក400 សាមុនថាចឹងឯងទៅពេទ្យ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 អស់4ដុល្លារផ្ញើមក20000 ឯងនិយាយខ្លួនឯងឯងសាច់បកើតខ្ញុំត្រូវមកសាច់ថ្លៃមកនេះឡើងគាត់ អើងើបនេះមើល ចៅ អើងើបនេះមើល អេកូនឯងអង្គុយមកអញបាក់ងើប គាត់ហៅឲ្យលុយឯងឪអី ងើបមក អើយ ម៉ាសម្បត្តិកូនចំកូនអីហ្នឹងមកប៉ះពាល់ស្អីទេ បាទកូនចំនៅមើល អត់ទេខ្ញុំចង់ថាឥឡូវយើងផ្លូវយើងវាមានផ្លូវពីក្រោយមួយហើយខ្ញុំចង់ទលេអាតនប់គុំស័យឲ្យផ្លូវទៅមុខទៀតណាស្រុកឯណាបើខ្ញុំសវឹងស្រាមកខ្ញុំបើកឡានមកបើថាបើជ្រុលពីនោះមកឲ្យហួសទៅមុខហ្មងឲ្យបុកតនប់យល់ទេយល់ទេយល់ទេឥឡូវស្អែកហ្នឹងហៅអត្រៈគេមកកាយឈូសឆាយផ្លូវហើយធ្វើអស់ម៉ានអស់ម៉ានខ្ញុំទៅលើឲ្យ ឪឯងកំពុងឈឺធ្ងន់ចឹងសួរនាំរឿងដីធ្លីឲ្យហើយមក គាត់មានរាល់ប៉ុណ្ណឹងមានណាចាយយកអស់ហើយតា និយាយលឿន ឥឡូវកូនណាមើល នៅសល់ច្រើនមិនទាន់ចែកទេ បងឯងណាមើលរលុយកាក់អីឲ្យឪទៅពេទ្យ អូយដីមកកណោះលក់ម្ដុំមើលជំងឺទៅឪ នៅសម្រាប់នឹងមួយថ្ងៃពីរមើលឪមើលអី ឪការងាររវល់សម្រាប់ការងារច្រើនទៅ ព្រោះអីគេប្រាប់ខូបកណើតនោះឡើងពីរោងនៅពេញខ្ញុំឡើងទៅជាមួយកូនហើយប្តីខ្ញុំគាត់ទៅធ្វើការចាំពេលមិនមកបើឈឺធ្ងន់ខ្លាំងចាំទេមកមកហើយ ចាំតែឯងឈឺខ្លាំងចាំទេទៅពុកខ្ញុំមកចាំខ្ញុំមកមើល នីឡាមានលុយ4 500ឪចាយតាចាយខ្លះក្មួយកូន ចុះបើឯងមានលុយ អីតាលុយលុយប៉ាដាក់កាន់ជាប់ដៃប៉ាទុកតុករហូតណា នោះម៉ាក់ 20000 ជូនបាក់តា20000ចុះ អើឲ្យជូនតាតា ហើយសម្បត្តិត្រឹមមកកូននេះនឹងបើចាត់យកលុយចាយមកកូនចំនោះ ឲ្យពើមួយម៉ាត់បានហើយសូមឲ្យប៉ុណ្្នឹងបានដែរ ឲ្យកូនឲ្យចៅនឹងរោស៊ីចម្រុងចម្រើនណាបានជូនលុយឪពុក20000នេះឪពុកទៅពេទ្យស្អែកដឹងអស់ប្រមាណទេប្រហែលជា4 500ទេ អើយអើខ្ញុំគ្រាន់តែប្រាប់ឪឯងទេឪសិតតែមានកូនបកើតបកើតច្រើនណាស់អញ្ចឹងស្ដាប់កូនបកើតខ្លះទៅកុំមកសម្បត្តិថាមកកូនចិញ្ចឹមនឹងរៀបរាប់នេះធុញណាខ្ញុំធុញអញ្ចឹងបាទខ្ញុំអត់ចង់សូវមកមើលថាឪឯងនឹងវានៅខាងអាអាសាច់ឆ្ងាយនឹងពេក អត់គិតថាកូនចិញ្ចឹមកូនអីទេគេមើលថែយើងដូចជាឪពុក ចឹងជានិយាយច្រើនពេកហើយលោកប្រុសអ្នកស្រី ហើយការបានទៅនេះមកកូនថា 3ដងអីមក មិនអស់ចិត្តមួយគាត់ហ្នឹងហ្មងកូន ឯងខ្ញុំចាំនៅឡានមុនមក នៅសម្រាប់មកយប់ពីរយប់សិនមនាងចៅ អីនៅឲ្យមួយពីខ្ញុំហីពុកចេញអង្គុយពុក ឥឡូវរៀបចំធ្វើការងារ រៀបចំធ្វើការអស់ហើយ ចាំខ្ញុំមិនខ្វះខាតមិនខ្ញុំទៅលុយឲ្យ ទិញស្បែកជើងតែមកគូសិនមកអូន ចាំអញដល់ឈូសគុំអស័យធ្វើផ្លូវបើកឡានសវឹងហួសទេ ចឹងណាកូន ឃើញទេកូនបកើតមួយណាក៏ដូចមួយណា មកសត្វតែបញ្ញាប់បញ្ញាល់ទៅវិញមក អើអឺកូន លោកផងលោកស្រី អឺគួយមក ជំរាបសួរ អេអើអញឈឺអី ឈឺកូន ខ្ញុំមិញនេះណា ខ្ញុំចេញទៅក្រៅហ្នឹង ចេញឡានហ្នឹង ហើយខ្ញុំទៅដើរលេង អីកូនណា យកអញទៅពេទ្យណាកូន អូអត់ទេ គម្រោងខ្ញុំទៅពងសោមនោះហ្នឹង អូការងារខ្ញុំដើរនោះ ឥឡូវយកឲ្យឯងទៅពេទ្យមិនខកខ្ញុំ ខកដំណើរអញ្ចឹងស្ទះ វាយប់ឡើងសួរកូនមើល ចេះតែដកដង្ហើមហ្នឹង បាទណាលោកប្រុស នូមឥឡូវនូមចេញសំទេសឡាក្រហមហ្មង ក្តៅឪ ខ្ញុំវាដំណើរខ្ញុំទៅដើរលេង ដល់ពេលយកឯងទៅពេទ្យអញ្ចឹងវាទៅនាំចង្រៃអោ ក្នុងខ្លួនគាត់ក្តៅហើយ មុងយើងមិនមុងជ័រគាត់ គាត់រកព្រលឹមឡើងងើបពីដីធ្វើអាខ្ចេញខ្យល់មកលួយមុងហ៎ អូនឯង ទៅអើឯងទៅពេទ្យទៅអីទៅ ទៅពេទ្យក៏តែមានលុយមានកាក់អីកូន អើចេះ អើអើអើឯងត្អូចម្លងម្លងនេះបង ស្រែ ស្រែភ្លឺមកកណោះ អាស្រែតាភឿងអាធំនោះឯងចែកឲ្យខ្ញុំទៅ ហ្នឹងហើយ អាស្រែវែងនោះឯងចែកខ្ញុំទៅ ខ្ញុំឲ្យលុយឲ្យឯងទៅពេទ្យ100,000 អេចែកអីទៀត បាទចែកឲ្យគ្រប់គ្នាអស់ហើយ តិចតួចណា ទុករត់មើលខ្លួនទេ លោកអត់មានលុយរាយទេ ឲ្យខ្ញុំតែត្រៀមលុយទៅដើរលេងណា សំពាន់នេះឯងយកទៅពេទ្យទៅ អូនណា ខ្ញុំទៅអូនណា ឲ្យឯង ខំ4 500ណា ឲ្យឯងខំមើលខ្លួនណា ចិត្តស្លាប់ហ៎ អឺឲ្យ1000អញទៅខំមើលហើយ ឯងមើលប្រយ័ត្នប្រយែង ខំប្រឹងលេបថ្នាំមក ទៅទៅ តោះ អឺកុំឲ្យយូរពេក ខ្ញុំនាំឲ្យឯងទៅយកកណាត់ជ្រក់ទឹកជូតឆ្អឹងទិញ អឺអើយអូតទិញថ្នាំឪផងកូន កុំសត់ណាស់ពុក មកមកមកបត់មក អើយចឹងបានថាកូន10ឪពុកចាំរស់ ឪពុកតែមួយកូន10ចាំឪពុកមិនរស់ទេ កូនអើយកូនអញកាន់តែដុនដាបហើយវាអត់ខ្វល់ វាគិតតែរឿងគ្រួសារចឹងបានថា ថៃងៀតហ្នឹងយើងអាំងឲ្យក៏ជៀនពុក ខ្ញុំបបរឆ្អិនហ្នឹងនេះ អើយអាំងវាទៅវាយឲ្យវាបែកតិចតិចបានហូបកើត ពួកឯងចេះមិនពុក បបរហូបលេងចូលហើយកូន ពួកឯងចេះមិនពុក ពុកចេះឡែនទ្រូង អឺណែទុកអើលបងអើយលបង ពុកអើយខ្ញុំនឹង ណែក្មួយ អឺមីងអើយនាំប្តីពុនទៅណា អត់ទេ ខ្ញុំកូនគាត់តា កូនជំរាបសួរលបង លើកដៃថ្វាយព្រះនាងអើយ ជួយដល់ស្បែក10ឆ្អឹងលោកហើយលោក ណែណែណែអេអាក្រាន់វើចុះណា ក្រូចអញទិញយកមកដាក់ផ្ញើគាត់ណា ក្រូចជ្រុះហើយ ជ្រុះបាត់អស់ហើយ ជ្រុះហើយ ចុះស្អីទល់ទល់នេះ អូក្រូច ក្រូចទៀតណា ទៅមកក្រូចមួយមិញ មួយមិនដកដង្ហើមតន់ទេកូន ហើយមិនឲ្យងាប់ហើយ ជើងសាក់ឆ្អឹងអញ្ចឹងនេះ អស់សាច់អើយនាងអើយ អ៊ំបងនេះខ្ញុំចូលប៉ុនអ៊ំមកហើយ អូលីសូថាឈឺខ្លាំងអីបង មិនហើយ ចូលប៉ុនណាហើយ បាទ ខ្ញុំស្អែកខ្ញុំទៅប្រទេសគេហើយ ចង់ លបង សូម តាក់ ឲ្យអ៊ំទៅ ស៊ីមិន កាន់សុខភាពភព អ៊ំ អ៊ំណា អ៊ំផ្សាចេកហើយមិនអីក្នុងខ្លួនហ្នឹង វាបានយូរទេនាងអើយ អ៊ំឯងហ្នឹងពេលតនេងថែសុខភាពខ្លះទៅ ហូបចុកអីហ្នឹងឲ្យវាគ្រប់គ្រាន់ កុំឲ្យធ្វើឲ្យខ្លួនហ្នឹងវាខ្សោយ ចំណៃចំណុកគេមានឲ្យហូបមក បើយើងមិនហូប វាចេះតែមានលុយចេះតែហូបកើតទៅ ពិបាកចិត្តទៅរឿងកូនចៅ ចិត្ត ហ្នឹង ខាងគ្នាអញ្ចឹងឈឺតិចក្តៅលងាអីយប់បលុប មិនបាច់ខ្លាចចិត្តទេ យល់ទេ? អាបងខ្ញុំទៅណា ហ្នឹងហើយ ចិត្តខាងចាំតែជួយដល់បងឯងទៅពេទ្យទៅអីកុំខ្លាចចិត្តយល់ទេ អរគុណអើយទឹកអើយ នឹងតែចុកឪដល់កូនអូ មិនម៉ាក៏មកសាទៅបុកពជាអីពេកណា ហ្នឹងហើយ បានកូនមួយរឹងបានជួយថែ គាត់បាច់ជុំទេ បាច់និយាយទេ បាច់ជុំទេ មិនសាច់ឈាមផងគេនៅថែឲ្យកូនរបងឯងប្រមាណអ្នកដូចអត់មានឃើញមកអើតសោះមិនទេនេះ អើតអើតបាន1000អីហ្នឹងទៅ កែងគាត់ជាប់ការងារមិនក៏ដោយក៏ត្រូវមកមើលពុកដែរអ៊ំណោះ ពុករកអីពុករកអីពុក ឲ្យគាត់សម្រាប់ទៅ គាត់អត់ស្រួលណានេះបងមួយថ្ងៃដាក់គាត់ ដាក់ មកអ៊ំអ៊ំអ៊ំជួយ មើលជើងកូន អក៏មើលមកអ៊ំ អើយនាង ឲ្យគាត់ជួយជួយទៀតទៀតការគាត់ទៅ ពុក មិនដឹងហី ពុកពុកពុកឲ្យធ្វើតំណងមកពុកពុកឲ្យធ្វើតំណងមកពុក ជួយជួយជួយគ្នា ផងអើយគាត់មែនទេណាបង ពុកអើយពុក មិនអី ហេអូផត់បាទ អូយ គាត់ទៅ បាយ អើយអើយយកទៅក្រោយក្រោយយកក្រោយក្រោយឡើង អៅអៅអៅស្រែនោះស្រែចែកឲ្យខ្ញុំនៅ ដីឡូយ ចែកស្អីគេពុកគាត់ស្លាប់បាត់អីហ្នឹង ណានេះឥឡូវឥឡូវខ្ញុំស្រាប់ប្រាប់បងប្អូនទៅហើយ អាឡូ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 អើឥឡូវជាងឯងសេរីមកធ្វើចែកដីមាសឲ្យខ្ញុំមួយមកចែកដីមាសធ្វើអាធំបំផុតនៅលើលោក25ម៉ែត្រកម្ពស់25ម៉ែត្រទៅតឹង50ម៉ែត្រ4ជ្រុង អត់អត់ទេ ជុំជុំ អត់ទេ ឯងឯងឲ្យគេទិញកណាត់សកណាត់សូត្រណា ខ្ញុំកក់ដីណយនៅមុខភ្នំស្រង់ខ្ញុំទិញមកមុខភ្នំទាំងអស់ទុកកប់អៅ អើយឪ អៅណាស្រែចែកឲ្យខ្ញុំ អើឪស្លាប់ហើយកដាប់លុយឡើងជួ បងឯង ស្លាប់បាន គាត់ស្លាប់ហើយបងឯងធ្វើបុណ្យធ្វើទានតាមប្រពៃណីទៅបងឯងឈប់ដដើមធ្លាប់សម្បត្តិ ឥឡូវទេណាអូនអូនអូន ណែរាល់ថ្ងៃបានបងខាងនេះ ណែស្រែណា ចា អត់មានអ្នកណារឿងចេញមុខទេខ្ញុំ អេខ្ញុំកូនបើ អត់ទេអៅឲ្យអញហើយ អីអៅឲ្យខ្ញុំ ណែណែឡើស្ដាប់ខ្ញុំខ្ញុំជាមេធាវីពីរនាក់គឺមិនដាំមរតកគាត់បានធ្វើឲ្យហើយហើយ កុំអាលបកកើតវែកញែកគ្នាដណ្ដើមគ្នាក មេធាវី មេធាវីបាទ កម្មវិធីបនសពឲ្យខ្ញុំខ្ញុំធ្វើឲ្យត្រូវខ្ញុំហៅភ្ញៀវមកប្រទេសមកពេញមកទាំងអស់ អូល្អណាស់ល្អណាស់កូនទៅមានការមានការទូគាត់ទៅហើយ បាទបណ្ដាំមរតកផ្ទះដីស្រែដីចំការគោពេកបាទគឺគាត់ប្រគល់ឲ្យតកូនចាំរបស់គាត់អ្នកដែលថែរក្សាគាត់មើលគាត់គាត់ប្រគល់ឲ្យទាំងអស់អញ្ចឹងបងបងបាទនេះបាទ បងបងបងប្អូនទាំងអស់ហ្នឹង ខ្ញុំអត់ហ៊ានយកទេ គឺអត់មានឈ្មោះទេ ខ្ញុំកូនកូនបកើតខ្ញុំកូនបើ បាទកូនបើកូន ខ្ញុំថាឪបងឯងចឹងមែនច្រឡំប្តី បណ្ដាំមកធ្វើឲ្យខាងអូនខាងនេះអស់ហើយ ឥឡូវជាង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 ទិញទិញកោបចាស់មួយបានហើយកោបមកទឹកក៏បានដែរកោបដែរមកមកមកមិនចែកដី មិនលឺថាចែកដីក្មួយ អត់ឥឡូវជួយដោះស្រាយហេតុអីក៏បានឲ្យវាឲ្យវា បាទដោយសារគាត់យល់ដែរចេះគាត់ហៅខ្ញុំមកប្រជុំពិភាក្សាគ្នាចំនួន2 3ថ្ងៃជាប់គ្នាកូនគាត់ណេះថែរក្សាគាត់កូនចាំគាត់ហ្នឹងណាមើលគាត់ទឹកក្តៅទឹកត្រជាក់តាំងពីគាត់ជាគាត់ឈឺយប់ប្រលប់គឺជួយរហូតចំណែកបងបងទាំងអស់គឺថាអត់ដែរឃើញមកលេង អត់ដែរជួយតែខ្ញុំសាច់បកើតខ្ញុំកូនបកើតអានេះកូនចាំ បាទបកើតមែនបាក់ក្នុងម្ដាមមរតកគាត់ពេលទ្រព្យសម្បត្តិឲ្យអូន ដឹងទេ គាត់ធ្លាប់ចែកឲ្យហើយតាកូនកូនថ្លៃជាប់ថ្លៃបុកកបរោស៊ីរៀងរៀងខ្លួនអស់ហើយ គាត់ចែកអស់ហើយដល់ ចាំគេអាកចុងក្រោយរបស់គាត់នេះតែសំបែងស្រែពកអីគាត់នេះគឺគាត់បកគលជូនកូនចាំគាត់នោះ ហើយឯងឯងមិនទេគេ ទទួលត្រូវខុសត្រូវណា ឯងអើយ យល់ស្របទៅពោះតាងជាក់ស្ដែងគឺនៅលើនេះស្ថិតស្នាមនេះ លុយកាក់មានប៉ុន្មានហ្នឹងនោះ តោះធ្វើបន ធ្វើបនអូនធ្វើបនឲ្យតើតើតើ ហើយទ្រព្យសម្បត្តិបានមកកណ្ដោជួយចេញជួយ មែនហើយមកពីបងបងតែឃើញតែឃើញឲ្យទេ គាត់រហូតទេបងយកមានចង់បានអីទេបង តើឥឡូវធ្វើហ្មងធ្វើហ្មងតើធ្វើ ឥឡូវធ្វើបនឡើងឈ្នះតយើងធ្វើបនប៉ុន្តែក្នុងខាងនោះ 3គាត់តគួយ3គាត់ ជើង3ឲ្យឡើងធ្វើបន បនលួយក្តាប់ឡើងជាប់ អញហ៊ានប៉ះទេមកចេះហើយនោះ បន្សល់ទុកខ្លួនគាត់នៅក្នុងនេះខ្លះហើយ តា អើយ កូនពៅ3ទៅកូនពៅ ឪស្លាប់ទំនង